Thank you.
ឆ្នាំប្រហែលមកតាំងពីអាយុប្រហែលមកដែរខ្ញុំខ្ញុំកាលណាដែលចេះពិតពីអាយុ23ឆ្នាំ23ឆ្នាំណាដល់មកប្រឡងចូលប៉ុស្តិ៍វិទ្យុជាតិអាយុ24អូមាននាមថាកំពូលហ្នឹងអាយុ25ហើយណាពូនឹងមាននាម25ហើយហ្នឹងណាហ្នឹងបានកំពូលហ្នឹងពីសម្ដេចវាវាំងប៉ែននុតអូតាំងពីសំនន់សម័យសង្គមរាស្ត្រនិយមណាប៉ុណ្ណាហ្នឹងឯងអញ្ចឹងបាននៅតែខ្ញុំបច្ចុប្បន្ន84ឆ្នាំនេះបាននៅតែឆ្លងកាត់ច្រើនសង្គមកណាព្រោះកើតមកមុនជប៉ុនចូលស្រុកហ្នឹងបាទបាទជប៉ុនមកវាយប្រាំងដេញដណ្ដើមដីហ្នឹងដល់ប្រាំងមកវាយជប៉ុនវិញអាហ្នឹងស្គាល់ដឹងពិតថាកណាអាយុ73ឆ្នាំហ្នឹងដល់អាយុ14ឆ្នាំបានចូលរួមចំណែកវាយប្រាំងឲ្យចាញ់ប្រសពវិញបើកុំឲ្យបានពួកកុមារហ្នឹងបើប្រាំងអត់ខ្លាចមិនងងថាប៉ុណ្ណឹងមកធ្វើសង្គ្រាមហើយមកដល់ចាស់រងដល់ថ្នាក់ណាបើបានភ័យវិតវិលវិញនៅឆ្នាំ52ណាប៉ុណ្ណឹងស្រុកកំណើតពិតប្រកបស្រុកកំណើតដែលកើតជាមកនៅប៉ុណ្ណាស្រុកកំណើតខ្ញុំកណាកើតហ្នឹងនៅភូមិព្រៃសំឡាងឃុំខ្ជិលស្រុកវិទ្យាមាសអ្នកកពតយើងណាដែលជាប់ណាខេត្តកពតដល់ជាប់គ្នានឹងឃុំត្រជាដែរវាមានផ្លូវទៅជើងត្រង់យ៉ាងមិនជំហៀងខាងកើតឃុំខ្ជិលនោះមិនជំហៀងកន្លែងឃុំត្រជានោះដល់ដល់កណាពេលដែលអស់សង្គ្រាមបារាំងរត់ចេញហើយនឹងទៅធ្វើបុណ្យឯករាជ្យក្នុងឆ្នាំ1953នឹងកណាត្រូវតាមទៅនៅជាមួយយាយតាម៉ែអ៊ូខ្ញុំកណានឹងទៅជាមួយយាយតានៅភូមិសាលាដាំឆ្នាំឃុំត្រជាស្រុកកំពង់ត្រាចវិញប៉ុន្តែចុងជើងជាប់ផ្លូវជាតិលេខ3ចាសណាដល់កណាតនោឯនឹងគេថាចូលធ្វើកម្មកតថ្នល់ធ្វើអីយ៉ាងរស់ស៊ីយ៉ាងរហូតពេលដើរឡានដៃខ្លះដល់អាយុ23ហ្នឹងបានត្រឡប់មកនៅផ្ទះវិញរៀនចប៉ីរៀនអីហ្នឹងចេះជាងបានមួយឆ្នាំយ៉ាងទៅបានមានគ្រូមិនអីអាយុ24ចូលមកប្រឡងជាប់បាទកាលនោះប្រធានប៉ុស្តិ៍វិទ្យុនឹងឈ្មោះលោកម៉ាឡា2បាទបាទដល់ជាប់ទៅក៏បានជ្រៀងដាក់ប៉ុស្តិ៍ដាក់អីហ្នឹងរស់ស៊ីឈ្នួលគេរហូតតលមកចប់ថ្ងៃនេះអីបាទប៉ុន្តែវាមានការលកម្មលកោសក្នុងការដល់នៅជ្រៀងដាក់ប៉ុស្តិ៍រយោហ្នឹងទីលំនៅនៅផ្សារដើមស្កោនឹងជាមួយគ្រូចាទៀនមួយតាឈុំ3មួយប្រាជ្ញូនមួយម៉មសុនមួយទិនដៃក្រេជាមួយមានមុនឯហ្នឹងដល់ស្រុកបែបមិនសូវស្រួលទេឆ្នាំ1968កណាទៅតាក់ទងនៅខេត្តពោធិ៍សាត់មានម្ដាយមីងមួយក៏តនៅហ្នឹងមុនធ្លាប់ទៅលេងបាទបាទដល់ត្រឡប់មកវិញ89ហ្នឹងគឺចេញប្រិចលេងត្រឡប់មកវិញតនៅជាមួយមីងហ្នឹងទៅរស់ប្រពន្ធរស់កូនកណាហ្នឹងបាននៅហ្នឹងទិញដីទិញឃ្លីបាននោះព្រោះការអាត្មាហ្នឹងត្រូវដែរថាបាសនាជាសង្គ្រាមត្រូវអុកឡុកក្នុងផ្សារធំមកអត់ដឹងកលែងពួនទៅណាទេដល់ទៅហ្នឹងវាសុតព្រៃព្រៃច្រើនណាស់មានឈ្រុះមានលំាំងឯទៅជាមួយភូមិគោគេបីស៊ីបានទេណាតែអញ្ចឹងអាងថាបងមិនចូលព្រៃដល់ក្រនរដ្ឋបហាភ្លាមសម្ដេចអូលោកបងស្រែកពីពេកាំងមកថាលន់នល់ក្បត់ហើយតម្លាក់អូយកូននោះឲ្យនាំគ្នាចូលព្រៃមកទីគាត់តែប៉ុណ្ណឹងខ្មែរក៏ហមចេញព្រាបមកពេញទឹកពេញដីរឿងដឹងខ្មែរក៏ហមដឹងមុននឹងយូរហើយព្រោះតែជ្រៀងតាមជនបទហ្នឹងគេខ្សត់ប្រាប់កុំអោយមានប៉ះមានប៉ល់ឡើងដឹងរឿងនឹងយូរហើយអឺអឺដល់ជាមួយគេហ្នឹងតើ
ឥឡូវសូមបកក្រោយបន្តិចទៀតការដែលញោមចង់និយាយថ្ងៃចេះការដែលចេះចបៃនឹងជាចំណងចំណោលចិត្តឬបានសិក្សាពីលោកគ្រូណាលោកគ្រូណាអីមកពួកចេះចង់និយាយថាកន្លងមកយើងឃើញថាយើងចេះអីមួយតែមានគ្រូមិនអញ្ចឹងណាបានចាស់នឹងឯងតែមានគ្រូមានគ្រូដឹកគ្រូដៃគ្រូស្ដាប់គ្រូអីក៏ដែរហ្នឹងគឺសិតតែជាគ្រូណាណាហើយលោកគ្រូខ្លះទៀតដែលគាត់ចេះមកគាត់ថាចេះអត់គ្រូតើនិយាយយ៉ាងម៉េចដែរហ្នឹងបាទបណ្ណាចេះខ្ញុំកណាដំបូងហ្នឹងក៏ចេះអត់គ្រូដែរបាទថាបើអត់ក៏ដូចជាមានប្រុសចេះថ្ងៃអង្គារគេតែងចាក់ផ្សាយតាមប៉ុស្តិ៍វិទ្យុហ្នឹងហើយអ្នកដែលនៅចិត្តកណាហ្នឹងគេអ្នកមានខ្ញុំកណាអ្នកក្រតើស៊ីជ្រួលគេទេប៉ុន្តែតោះស្ដាប់គេថ្ងៃអង្គារគឺថាមានចម្រៀងចបៃហ្នឹងហ្មងចម្រៀងចបៃពេលហ្នឹងជ្រៀងយូរយូរណាស់ចាប់ពីម៉ោង7ដល់ម៉ោង9ជុំម្ដងមានព័ត៌មានលេខកើតម៉ោង9ខ្លះចាប់រហូតដល់គ្នាម៉ោង10ជុំអស់កណាហ្នឹងចឹងហើយដល់តោះស្ដាប់ទៅពេញចិត្តដល់ពេញចិត្តហ្នឹងវាទទួលចតាខ្ញុំកណាហ្នឹងក៏មានចបៃឡើងព្រេងកាតមួយដាក់ខ្សែប្រាងកង់ហ្នឹងយកមកកេះលេងកេះកេះរត់ទំនងថ្ងៃដល់ថ្ងៃគេតោះស្ដាប់ទៀតចុះតែចិត្តគ្នាហ្នឹងជក់ចិត្តឆ្លាញ់ទៅធ្វើកើតខ្លះមិនកើតខ្លះប៉ុន្តែវាក្រានប្រកែត្រង់ថាបើគេជ្រៀងដល់ធម្មានចាប់ដល់ធម្មនឹងចាំអញ្ចឹងបានទេចាំណាមិនតន់ណាមិនតន់មានគ្រូទេប៉ុន្តែយើងបានស្ដាប់ហ្នឹងគឺជាគ្រូហើយណាហ្នឹងហើយគ្រូហ្នឹងគឺក្នុងប៉ុស្តិ៍វិទ្យុសិនដល់តែពេលត្រឡប់មកវិញឪពុកម្ដាយសួរថាអ្នកណាជ្រៀងបាត់ថាតាយកុំ3ប្រាប់ថាលោកគ្រូយកុំ3អញ្ចឹងទៅបាទគាត់ច្រៀងតែអាចបៃនឹងមកច្រៀងឲ្យម៉ែអូស្ដាប់បន្តិចតួអញ្ចឹងទៅដល់តែយូរយូរវាចេះអាចចេះមិនទាន់មានគ្រូបង្ហាត់នាំទេបាទដល់មកខ្ញុំកណារស់ស៊ីបានមកប្រាំងឡើងទៅភាសាឡើងតោច្រៀងទៅអីកន្លែងណាដែលគេជួលទៅតាមប៉ុនគេមួយយប់200 300ហ្នឹងសត្វ300ខ្មែរណាកុំច្រឡំ200ដុល្លារណាមក300ខ្មែរពីដើមប៉ុន្តែលុយហ្នឹងវាបាទដល់ចង់លើសដុល្លារទៅឡាបាន500ទិញមេកូកំមបាន1ហ្នឹងហើយសម័យនោះលុយយើងណាលុយថ្លៃអាចំនួននឹងយើងទៅងើបពីឆ្នះបារាំងមកហ្នឹងហើយអញ្ចឹងចាស់ចាស់គាត់អ្នកស្ដាប់មិនគេថាហីប៉ណ្ណឹងឲ្យទៅប្រឡងទៅប៉ណ្ណឹងទៅប្រឡងទៅបាទដឹងតំណថាបើប្រឡងគេថាតលមានគ្រូបានគេគេឲ្យប្រឡងស្គាល់ណាបាទគេស្គាល់ស្គាល់បាទអញ្ចឹងដល់ថាថាអញ្ចឹងទទួលឡើងពេលនោះលោកគ្រូអាចារ្យទៀនគ្រូខ្ញុំកាលាហ្នឹងគាត់អលគ្រូចាទៀនគាត់ណាហ្នឹងអាចាទៀនចាទៀនទៀនទៀនចាទៀនគាត់អញ្ចឹងគ្រូចាទៀនហ្នឹងគាត់ពីសម័យតាចកោ8គាត់ណាហ្នឹងឯងជាមួយគ្នាហាយហ្នឹងឯងគាត់ជាមួយតាប្រាជ្ញឈួនជាមួយតាម៉មគ្រូម៉មសុនគ្រូប្រាជ្ញឈួនហ្នឹងជាមួយគាត់ដៃគូរបស់គាត់ហ្នឹងគាត់ណាហ្នឹងឯងជាមួយស្មានឈៀងជើងករេហ្នឹងអាហ្នឹងប្រមូលគាត់ថាគាត់ណាទៅដៃករេក្រោយទេទៅដៃករេជាមួយចកគាត់ណាហ្នឹងអញ្ចឹងដល់អញ្ចឹងទៅលឺគាត់អញ្ចឹងទៅតើទួលគាត់ទៅទិញដីគេនៅខាងលិចផ្សារឈូកហ្នឹងខាងកាត់ផ្ទះខ្ញុំកាលណាហ្នឹង3គីឡូដីហ្នឹងចូលឃើញគាត់ដាក់ផ្លាកនៅអាផ្លោទ្វារគាត់ចូលទៅក្នុងរោងគាត់ក្នុងយការហ្នឹងដាក់ស្មៀនទៀនជំរៀងចបៃដល់គាត់កលេឃើញឈ្មោះហ៊ីធ្លាប់ស្ដាប់ក្នុងវត្ថុចូលរស់សិនទៅមើលចោលកាលពីមុនអត់ឃើញរូបទេឮតែសំឡេងទេអត់មានអាណាមានទូរទស្សន៍ដូចសម័យសពថ្ងៃទេបងអត់ត្មងនៅក្នុងបាត់ក្រៅផងតោះបានឃើញគាត់បានស្គាល់គាត់ក៏ទៅគោរពអីគាត់ប្រណបត្តិគាត់ហៅឡើងខ្ទមគាត់នឹងទៅក៏មើលចបៃគាត់គាត់ថាចង់ស្ដាយចបៃឯគាត់ក៏យកចបៃនឹងមកដេញកណាស្ដាប់ដេញហើយគាត់ថាលោកអូនឯងអង្គុយទៅហូបតែរបស់ខ្ញុំធ្វើអនុផងហើយតិចទុកចបៃនឹងគាត់ថា
អត់មកចង់កេះលេងកេះហ្នឹងអត់ប្រកាន់នេះទេជប៉ៃខ្ញុំគាត់ចូលធ្វើការហ្នឹងខ្ញុំបានគាត់មានប្រសាសន៍អញ្ចឹងក៏ទាញជប៉ៃហ្នឹងយកមកកេះកេះទៅវាត្រូវដំណើរតោះណាក៏ចេះងាកមើលគាត់ធ្វើហើយក៏ឡើងមកអីអូនឯងចេះជប៉ៃដែរតែបាទចេះខ្លះហើយប៉ុន្តែឥឡូវហ្នឹងខ្ញុំថាបានជួបលោកគ្រូខ្ញុំសូមលោកគ្រូទទួលស្គាល់ខ្ញុំជាសិស្សផងខ្ញុំសូមរៀនសូត្របាទវាជាជ្រៀងជប៉ៃហ្នឹងពីលោកគ្រូលោកគ្រូព្រមទេគាត់អត់ឆ្លើយទេគុណគាត់គាត់ទៅសួរថាអូនឯងផ្ទះនៅតាណាថានៅកន្លែងផ្សារត្រើងមួយគីឡូគាត់គាត់ហ្នឹងត្រើងហ្នឹងខ្ញុំទៅហូបនៅចុកហល់ពឹកហ្នឹងចាបាទនៅកន្លែងហ្នឹងមួយគីឡូព្រោះក្បាលគីឡូមួយនៅជាប់មាត់ស្ទឹងហ្នឹងស្ទឹងផ្សារហ្នឹងហើយក្បាលគីឡូមួយនៅមុខផ្ទះខ្ញុំតាមផ្លូវជាតិលេខ3ហ្នឹងគាត់មិនតាន់ឆ្លើយថាម៉េចមិនទេគាត់សោកចិត្តថាតោះទៅលេងចៅអូនឯងតិចដែរថ្ងៃស្ងៀមហ្នឹងជិះកង់ទៅនរអស់គ្នាគាត់ក៏មានកង់ខ្ញុំក៏មានកង់ដល់ផ្ទះហ្នឹងថ្ងៃទទួលថាផ្ទះខ្ញុំកណាហ្នឹងក៏មានដាំដូងថ្មីហ្នឹងមានផ្លែលូកដល់បេះដូងបេះអីយកមកជូនគាត់ហូបហិចអូនខ្ញុំកណាហ្នឹងគាត់អ្នកកាន់សិលតើតើត្រូវអង្គុយប្រោកប្រាជបានតិចទៅបានគ្រូចាត់ទានលោកមានប្រសាសន៍ថាដល់ញោមអរអូនគេសុំទៅរៀនចប៉ីពីខ្ញុំខ្ញុំនឹងចាត់ទានចាត់ទានឲ្យជាដាក់បោះវត្ថុហ្នឹងហើយឲ្យទៅទេអពុកខ្ញុំបណាលោកអូលោកគ្រូអរណាស់ពួកហ្នឹងវាចេះជ្រៀងមកប្រាំងហ្នឹងដល់ផ្ទះដែរនៅផ្ទះហ្នឹងវាធ្វើអោយប្រាំងមិញទៅនឹងឆ្កុយហើយខំលក្ខាគាត់ប្រាប់គេត្រង់ភ្លឹងបាទលោកគ្រូចាត់ទានក៏លោកអត់ថាអីថាបើថាបានចេះខ្លះចឹងឆាប់ទេតើគាត់ថាបំពេញខ្វះតណាតណៃអីទៅដឹងហើយតើតោយកចឹងទៅជាមួយគាត់ប៉ុន្តែអត់បានយូរទេព្រោះរដូវខែវស្សាហ្នឹងវាជាប់ធ្វើស្រែផងតោះបានកន្លះខែតែជាមួយគាត់ហ្នឹងគាត់ត្រូវត្រឡប់មកភ្នំពេញចិត្តចែងវស្សាហ្នឹងគាត់ថាគាត់មិនបាននៅយូរទេព្រោះថាមកជិះដាក់បោះវត្ថុឲ្យលឺសំឡេងដើម្បីអ្នកឆ្ងាយគេមកជួលទៀតបើកាលណាយើងបាត់សំឡេងមកមកបនកឋិនហ្នឹងគេថាបែបឆ្លាប់បាត់ឬក៏តាណាបាត់ហើយក៏ជប់អីមិនអាហ្នឹងតែគាត់ត្រឡប់មកភ្នំពេញវិញគាត់សរសេរឲ្យទាំងអស់គាត់ថាបើចង់ទៅឲ្យទៅនៅកន្លែងនេះកន្លែងនេះរបៀបចុះឡានជិះស្អីតាណាតណៃទៀតគាត់ប្រាប់អស់ហើយខ្ញុំកណានគាត់នៅចាំចការគាត់នៅនឹងទៅអាសាបេះទៀបបេះខ្នោអីយកទៅហូបចឹងដល់ដល់ពេលខាងក្រោយនឹងមកចិត្តចែងប្រសាហ្នឹងខ្ញុំកណានឹងបានបថយមកធ្វើស្រែហើយស្ដីបន្តិចតួចមានអីដីមិនដល់មហាផងចិត្តសំខាន់កាត់លោកចឹងហ្នឹងអឺកាលដែលយើងទៅមកប្រឡងនៅចូលក្នុងដៃវត្ថុជាតិភ្នំពេញណាពីឆ្នាំប្រហែលចាំទេណាឆ្នាំ63 63ហ៎ណា63ដែលប្រឡងនោះមានសមាជិកប្រមាណរូបដែលចូលរួមចូលសមាជិកដែលប្រឡងនោះមានលោកតាចកូម8គ្រូគ្រូឈួនគ្រូបំមុនហើយគ្រូចាត់ទៀនខ្ញុំកណាលនឹងអ្នកដឹកនាំមកតាចកូម8យមេគេគាត់សវិសចាស់មានមុខគាត់អ្នកបោះជុគគេទទួលស្គាល់គាត់ច្រើនជាងអញ្ចឹងនាំមកនឹងមានគ្នា5នាក់មានខ្ញុំកណាលនឹងមានណាសឧតខ្លួយដីហើយបៃហោះស្មានទូចមានគង់5នាក់មកសុំគាត់គាត់ទៅបើកបញ្ជីមើលថាអូយអត់បានទេគេថាខានស្អែកព្រោះ2ថ្ងៃនេះជាប់ព័ត៌មានច្រើនអញ្ចឹងខានស្អែកមកចុះដល់ថ្ងៃខានស្អែកហ្នឹងបានទៅម្ដងទៀតដល់ទៅជុលដល់ថ្ងៃប្រឡងហ្នឹងទៅជួបមួយគង់ណៃដែរគង់ណៃគេមកប្រឡងដែរព្រឹទ្ធាចារ្យគង់ណៃគាត់ថាគង់ណៃបាទគាត់ណាស់ចាស់ដល់គេមកក៏សួរ
ហើយខ្ញុំកណាទៅមានគ្រូនាំទៅដល់កងកងណៃក៏ទៅមានលឺស្រីនាំទៅមិនជាប្រពន្ធឬក៏មិនទេហេមកនេះក៏នៅក្មេងដែរបែបបបមកជាម្ដាយមីងឬក៏ញាតិមិត្តដែលស្គាល់គ្នាគេណាធ្លាប់ចូលឡើងកំដឹងដល់ឫសួរទៅគាត់ថាគាត់មិនទាន់មានគ្រូទេចុះគេឃើញគេសង្ស័យមនុស្សស្រីនាំមកហើយសិស្សមនុស្សស្រីហ្នឹងបាទថាគាត់អត់ទាន់មានគ្រូទេគាត់ចេះហ្នឹងតាមប៉ុស្តិ៍វត្ថុតាមប្រាប់យោតាមប្រាប់យោដែរណាបានលោកឡៅពីនឹងលោកថាឥឡូវចេះបើអត់មានគ្រូអត់ហ៊ានទទួលទេអូទោះបីជាគ្រូអន់យ៉ាងម៉េចក៏ដោយខ្វាក់ភ្នែកឬមិនខ្វាក់យ៉ាងណាក៏ដែរអត់ព្រោះអ្នកជំនាញទៅខ្លួនគាត់ជួនក៏ទៅដែរក៏ជាមួយកណ្ដាលនោះល្ងិតនោះអីមិនដល់កូនណៃងប់ខ្វាក់ភ្នែកខែមទៀតថាទោះបីជាជ្រៀងអន់ជាងបងឯងក៏ដោយឲ្យតែគេទទួលថាជាគ្រូអាហ្នឹងគេថាយើងទទួលយកយើងទទួលបានហើយឥឡូវទៅរកគ្រូតាំងទៅអញ្ចឹងក៏គាត់អត់ព្រមតាន់ទៅទេគាត់នៅចាំស្ដាប់ទៅតោះលោកខ្ញុំកណាបានប្រឡងហើយប្រឡងនឹងជាប់តែ2នាក់ទេជាប់តែខ្ញុំកណាហ្នឹងហើយនឹងហោទៅបៃហោះទេអូហោទៅបៃហោះណាឡាហ្នឹងហើយប៉ុន្តែស្អុតហ្នឹងគេមានប៉ាទីគេក្នុងប៉ោះវត្ថុហ្នឹងមិនចេះមើលស្រួលគ្រូចេះការដែលប្រឡងជាប់កាលនោះមានរង្វាន់ឬក៏ពិចារយើងជាមន្ត្រីបុគ្គលិកដែលបម្រើការនៅក្នុងវត្ថុជាតិយើងហ្នឹងទេព្រោះណាអត់ទេអត់មានរង្វាន់អីទេចេះខណ្ឌចេះព្រះអង្គដល់ពេលយើងប្រឡងជាប់នោះយើងបានចូលមកថតរឿងផ្សាយអូបើមួយយប់ហ្នឹងបាន250 រៀលលុយនឹងច្រើនណាស់ថ្លៃណាស់តម្លៃគេឲ្យប៉ុណ្ណឹងដល់តែបើថាមួយរឿងហ្នឹងតល់ពីគេបានជាប់ហ្នឹងបាន500ខ្វះ500ហ្នឹងគាត់ទៅវែកញែកចែកចាយពួកអស់លោកធ្វើការហ្នឹងវាបាវគេមកຕົកពីຕົកនឹងវាចង់អស់មកអស់មកជាង100ជាងអីបាត់ហើយមកកណាចឹងហើយបើថាយើងមិនបាវគេទេថ្ងៃក្រោយទៅសុំគេថតខ្សែគេថាអេរវល់ជាវល់ជាយើងអត់ណាអត់ដែរណានៅវិញចឹងរឿងហ្នឹងវាមិនជាងគ្នាទេចឹងបានថាយើងជាសាមណាស់ថ្មីនេះពួកក៏លួយដែរណាហ្នឹងហើយដល់តែចឹងទៅកណាបានតែ2ឆ្នាំទេហើយ2ឆ្នាំកណាជ្រៀងបាន6ដងទេអញ្ចឹងចូលឆ្នាំទី3សុំជាវិភាកទានអត់ឲ្យមានលុយទៀតទេតាំងលខោនតាំងអាយ៉ៃតាំងយីគេចម្រៀងចបៃតែដល់ឡែកខាងបាត់សម័យឲ្យខ្ញុំកណាអត់បានដឹងនេះដល់យីគេមានតែអត់ទេប៉ុណ្្នឹងសោះចែកថ្ងៃគ្នាណាយើងចែកពេលវេលាកណាពេលវេលារបស់ចបៃហ្នឹងមានតែថ្ងៃអង្គារថ្ងៃអង្គារហ្នឹងគឺតែយកទៀតពេលថ្ងៃអត់មានទេប៉ុណ្ណាអញ្ចឹងនៅទីផ្សារសម័យនោះនៅខាងចបៃក្តីអាយ៉ៃក្តីលខោនមសានេះគឺថាដាច់ណាអត់មានណានាគេទទួលថាអុយបិទបាំងយើងទេប៉ុន្តែមានសិទ្ធិណាជួលទៅវិញណាទៅនេះតាមចិត្តហើយបើថាត្រូវការទៅតាក់ទួងដោយថាចង់ផ្សាយចង់អីទៅតាក់ទួងកន្លែងប៉ុសបើថាគេឡាមានពេលហ្នឹងបានយើងបានបើថាអត់ទេអត់ទេហើយมันមានទៅដល់ជ្រៀងហើយຕ້ອງភ្លាមចឹងអត់ទេនឹងក៏3ថ្ងៃអីទៀត4ថ្ងៃទៀតនោះបានដល់ថ្ងៃធ្លាយចាក់ផ្សាយគេផលិតសិនហ្នឹងហើយអាហ្នឹងការហ្នឹងវាខ្លាចប៉ះពាល់នៃអាយចំណេញមិនចំណេញអីហ្នឹងគេខ្លាចដល់គេខ្លាចខ្ញុំកណាច្រៀងរឿងសវណ្ណចិន្តនាសវាវងសវាវងចេញទៅរៀនសិលហ្នឹងមានកូនសថៃម្នាក់ជាមិត្តជាភក្ដីហើយសវាវងហ្នឹងជាបុត្រព្រះជាហើយកូនសថៃហ្នឹងគេឈ្មោះឋានរៈដល់ទៅពេលចូលដល់ពាក់កណ្ដាលរឿងគេរះដៃឲ្យឈប់សិនចា៎បច្ចៈសួរ
ថាឋានរៈហ្នឹងស្នេហាជាតិឬក៏ក្បត់ជាតិបាទបានខ្ញុំគណថាក្បត់ជាតិទេឋានរៈហ្នឹងវាឈ្មោះចំសង្ឃឋានអូអញ្ចឹងហ្នឹងដល់អញ្ចឹងដល់អញ្ចឹងទៅសំណោះចាំមើលបាទថាម៉េចម៉េចអាហ្នឹងដល់នេះគេចាក់ផ្សាយដែរបើចាក់ផ្សាយបានន័យថាចុងខាងក្រោយហ្នឹងគឺបានចេះសិលវិជ្ជានឹងក្បត់នឹងម្ចាស់របស់ខ្លួននោះណាបាទមកតដើមរែកបលាំងប៉ុន្តែសវាវងផងដឹងគ្រូប្រាប់ថាឲ្យទៅប្រញាប់ជាបន្ទាន់ពីព្រោះឋានរៈទៅអុកឡុកក្នុងនគរហើយបាទបាទមកសង្គ្រាមមិនឈ្នះជយៈបច្ចតយៈលោកគ្រូនឹងដែលយើងរៀបចំនឹងថាលោកគ្រូនឹងអត់បង្រៀនសិលអីស្អីទេអត់បង្រៀនសិលអីសូអូហើយអនុវាខ្លាយទៅជាយៈដល់រៀនសិលអីសូប្រែកលាធ្វើយៈបានណាណាអញ្ចឹងទៅវាបានថានៃនឹងវាទៅវាយើងវារួមចំណែកក្នុងការប្រកាសក្នុងជាតិដែរមានល្បីអាទៅនឹងថែមទៀតវាទៅជាគេប្រុងប្រយ័ត្នទៅជាល្អបានល្បីអញ្ចឹងទៅបាទចាតែមានផ្សាយរហូតចឹងណាមានតែប៉ុណ្្នឹងចូលគូអញ្ចឹងទៀតណាអញ្ចឹងមកសម័យជំនាន់គូហ្នឹងតើផ្នែកខាងអាយ៉ៃស្គាល់អស់ទេណាស្គាល់តិចដែរទេស្គាល់ណែស្មានយ៉ងស្មានលេខតាចលូតតមុខហ្នឹងគាត់បានឃើញបានស្គាល់បើតាចលូតបានប្រោកបានប្រាច់បាននិយាយលេងជាមួយគាត់ទៅបានយកអរិញម៉ូតរបស់គាត់គាត់បង្ហាញខ្លះស្រីស្រីពីសម័យនោះយាយសារ៉ាំយាយសំអល់យាយសតុំអូអ្នកចំណាំហើយមកចុងខាងក្រោយមកបានមានសវាពេជ្រអាហ្នឹងនៅស្គាល់ហើយបានជ្រៀងចូលគ្នានៅប្រេងចាញ់តែទៀតផងសវាពេជ្រនោះណាគេមកតាក់ទៅចុះបានជ្រៀងអាយ៉ៃកើតដែរណាកើតតែកណាជ្រៀងកើតអូកើតកណាមកមុនដំបូងគេថតបង្ហោះពីផ្ទះក្រុងណាមកក្រុងណាកូនត្រូវអាកូនត្រូវកណាជ្រៀងអាយ៉ៃអាយ៉ៃប៉ុន្តែអត់មានគ្នាទេម្នាក់ឯងណាណាថាលេងហ្នឹងគេបង្ហោះមកប៉ុន្តែឡើយហ្នឹងមិនសិនឲ្យជ្រៀងអាយ៉ៃក៏កើតដែរចាំមានតោះអីគេគាត់ថាអាហ្នឹងវាអាយ៉ៃវាមានតង់មានផ្លែវាបើចុបវាបង្ហោះថាបង្ហោះថ្នល់ទៅបណ្ដោយហ្នឹងហើយយើងគាត់តើឲ្យរៀងខុសគ្នាតិចណាហ្នឹងហើយអត់អីទេតាមការភ្លោងយើងវាទៅគ្នាវាគេរៀងតែគ្នាហ្នឹងឯងហ្នឹងហើយចាំបានន័យថាឆ្លងកាត់នឹងច្រើនសម័យកាលមកអញ្ចឹងតាំងពីរឿងប្រៃលវិញជួចត់ក្នុងជីវិតនឹងគ្រប់ច្រើនបែបបាត់យ៉ាងអស់ហើយបែបបួននឹងបានន័យថាឆ្លងកាត់ច្រើនចំនួនណាបាទសម័យកាលប្រទេសជាតិយើងដែលវាមានការកើតឡើងសង្គ្រាមផ្ទៃក្នុងសង្គ្រាមក្រៅសឹកគ្រប់ទាំងអស់ផងវាវាយចូលលុកទាំងអស់ណាញោមណាហ្នឹងហើយអញ្ចឹងបានន័យថាបុនយើងខ្ពស់ដែលយើងបានសល់អាយុជីវិតរហូតដល់បច្ចុប្បន្ននេះគឺថាគឺអាតិចាថាទឹកដោះម្ដាយថ្លៃអាយុមិនអស់មិនស្លាប់ហ្នឹងហើយអញ្ចឹងយើងនៅតែបន្តមានគួរស្លាប់ក្នុងសម័យ3ឆ្នាំ8ខែ20ថ្ងៃហ្នឹងហើយព្រះអង្គប្រកាសសង្គ្រាមនោះខ្ញុំកណារួមចំណែកជាមួយគេដែលធ្វើរណសេរបស់សម្ដេចអូហ្នឹងដល់អក្រន់ព្រះអង្គប្រកាសមកទៅក្រុងពេកាំងវឹបដាក់ស្រុកបោះផុសដុំឡើងខ្មែរក្រហមពេញស្រុកទាំងអស់ខ្មែរក្រហមយមេដឹកនាំគេរួមជាមួយយើងកាលនោះអត់ហៅខ្មែរក្រហមគេថារណសេដែរណសេដែរណាហ្នឹងហើយប៉ុន្តែរឿងពិតគេធ្វើខ្មែរក្រហមពីមុនយើងហ្នឹងយូរឆ្នាំមកហើយបាទបាទពិតយើងស្គាល់ឈ្មោះយើងស្គាល់គេហើយអត់ដឹងរឿងគេដឹងរឿងដែលពេលចិត្តដល់មកក្នុងឆ្នាំ67 68ហ្នឹងគេថាដឹងដោយសារការអ្នកស្រុកជួលលុយជ្រៀងគឿនជន់បាត់នេះទៅ
កុំឲ្យប៉ះពាល់ពួកកន្លែងនេះមានតើបងហ្នឹងហើយយប់ឡើងចេញមកទាំងតែគ្រប់ផ្ទះឯងចុះប៉ិនគេអត់ប្រាប់ឈ្មោះថាអាកោមិនខអីទេអត់ទេសូមបីតែអ្នកដែលជួលយើងទៅជ្រៀងនឹងដល់ពេលនឹងចេញប្រឹបគេមកឲ្យបានធូរមេយើងថែមទៀតផងខ្មែរក្រហមដែរជួលយើងផងហ្នឹងអញ្ចឹងបានដល់រឿងហ្នឹងបានកិច្ចចេញពីភ្នំពេញមកអីនៅប៉ុន្តែខ្ញុំកណាបើសិនណាចំណោភ្នំពេញគេជាលឿបានទៅទឹះខាងហ្នឹងមិនរស់ទេសម្រាប់មន់ណាបើទទួលដល់យើងទៅនៅបានមុនរត់បហាមកទៅជាមូលដ្ឋាននិយាយទៅដល់ការប្រឹបមកលោកហ៊ូយុនហ៊ូនីមជាកំហួនភោគឆាយអីទាំងអស់ឬចម្រៀងចបៃខ្ញុំគេតាក់ទងមានខ្មែរក្រហមកូនចៅគេនឹងប្រាប់ថាកពូលពេជ្រនឹងធ្លាប់ជ្រៀងដាក់ភ្នំពេញគាត់កាត់ទៅហៅទៅជួបស្កល់ពិតជួបបងកាលគាត់នៅធ្វើការភ្នំពេញដល់គាត់ធូនមេខ្មែរក្រហមមានដឹងថាខ្ញុំកាលណានឹងចេញពីភ្នំពេញទៅណាអត់ទេអូខេចលាយើងទៅណែណាហ្នឹងហើយកាលអត់ទេកាលអត់ចលាទេទៅខ្លួនឯងទៅខ្លួនឯងណាចាតាមកាលហ្នឹងទៅមុនរត់បហាប្រហែលខែហ្នឹងមើលខែប្រហែលខែចុងណាទៅ14មេសាណាណែគេអូខេនេះហ្នឹង18 13 17 18មីនាមេសាហ្នឹងមីនាបងណាបាទហើយខ្ញុំកាលទៅមុនហ្នឹងទៅមុនដែលគេរត់បហាហ្នឹងដល់ទៅដល់ហ្នឹងទៅក៏មើលប្រពន្ធរកកូនឯងមានដីមានធ្លីឯនោះគេឯងហ្នឹងមិនតន់បាន2ឆ្នាំល្អផងហ្នឹងរត់បហាពឹបចេញប្រងព្រាតមកបំលែងអោទងមានប្រាប់បន្ទូលវាពេកាំងមកកូនចៅឲ្យជួលព្រៃម៉ាក់គីលណុលក្បត់អោឲ្យទាំងគេទាំងខ្ញុំណាទាំងអស់គ្នារួមអូទោះគ្មានគិតអាប្រទេសទូតាយតាមជំនបត់កៅនោះទៅគាត់ប្រប់ហើយមកណាមកចាប់មេក្បាលក្រហមគេមកដឹកនាំគេរណសេដែរគេមានខ្មែរក្រហមគេរណសេគេមកចរណសេរបស់សម្ដេចអូវិញទៅលើកអាឡេកការមកនេះឆាប់ចប់ណោះណាអើលើកឡងមកថាធ្លាប់បានជួបសម្ដេចហ៊ុនសែននៅណាថាជ្រៀងចបៃណាហ្នឹងសង្គមហ្នឹងឯងអូសង្គមហ្នឹងដែរណាដែលខ្ញុំកណារត់រួចពីគុកប៉ុលពតហ្នឹងទៅនៅខាងលិចហ្នឹងអស់ចិត្ត3ឆ្នាំលិចហ្នឹងខេត្តណាបាននៅព្រំដែននងចាំងមុនដបងចូលទៅអូថ្មាច់អូស្មាច់ដល់ដឹងទៅខាងលោកសេកសំអៀតលោកអិនតាំអាយដមគេថាអាយដមជាវាយខែពោថាគាត់ស្គាល់ពិតគាត់មកនាំយកដាក់បង្កអូព្រោះតាសឿនសានគាត់ថាតម្លៃភ្លុកមកដល់ហើយតាក់ឲ្យជាប់បើកាលណាតាលោកហៀវណាហ្នឹងហើយតាកាលណាយើងលោតតទៅហួសទៅប្រទេសដទៃយើងធ្វើប៉ះរត់រត់យូរហើយអត់មានអ្នកជ្រៀងដាក់ប៉ះរត់យូរល្បីល្បាញយ៉ាងនេះបាទឥឡូវមកដល់កន្លែងយើងហើយក្រុងជាប់គេយកទៅដាក់ដល់បឹងកក់ហ្នឹងដូចយកស្វាដាក់លើផ្ទះយ៉ាងណាប៉ុន្តែវាទទួលប្រទេសកាលពួកជំរំហ្នឹងមានជំរំនងចាំជំរំរិទ្ធសិសែនជំរំអីផ្សេងទួហ្នឹងបីគ្នាតដើមនៅព្រំដែនថៃហ្នឹងទៅតដើមបនស័កគ្នាជវាយស្រួយវាយគ្នាហ្នឹងអូទៅតដើមបែកគោកជុំមួយចោលតាទេនៅខាងលិចជំរំថ្មីចាដល់នៅឃើញហ្នឹងអាចអត់ចង់កណាសោះអញ្ចឹងក៏សុំអ្នកដែលគ្រប់គ្រងហ្នឹងឈ្មោះលោកអឹមចដេតក៏នឹងវាដើមស័ក5ចាដល់ថ្មគូលចាថាខ្ញុំសុំចុះបេសកកម្មនោះកែលោកបានស្ងាត់ដល់គាត់ទៅសួរតាសឿនសានលោកតាសូនសានគាត់ថាអេបងប្អូនពេជ្រតោសង្ឃឹមបើក្រៅពេលហ្នឹងដូចអត់ទេបើតោប្រហែលជាអាចព្រោះគាត់សម្ដីគាត់ស្រួលគេស្ដាប់អញ្ចឹងក៏គ
ាត់ធ្វើលេខាត់ឲ្យចុះមកពេលសកកម្មប៉ិលកមិតហ្នឹងអត់ចោលស្រុកខ្មែរនឹកឲ្យតាបញ្ជូនទៅណាតណៃអត់ហើយដឹងតម្រុយអត់ស្រួលអត់ចូលចិត្តរឿងប៉ោះវត្ថុដែលត្រូវធ្វើថ្មីនៅព្រំដែនថៃហ្នឹងអត់ត្រូវការទេណាសុកចិត្តថាយ៉ាងម៉េចយ៉ាងម៉េចនៅជាចុះមកនៅនងច័ន្ទដល់គ្រប់ជំរំមុនដបងហ្នឹងយកអាលិខិតតែងតាំងហ្នឹងគេបានវិញដាច់សឿនសានតើសឿនសានមកមិនសបាយទេណាគាត់អិចសាឡុងយកទៅគេឃើញក៏គេប្រជុំគ្នាអញ្ចឹងមកដេញទៅជ្រៀងកន្លះយប់អញ្ចឹងបាត់គេឲ្យលុយខ្លះដែរ50បាត60បាតអីជ្រៀង1ម៉ោងកន្លះម៉ោងអញ្ចឹងដើម្បីនេះទៅអូតើនឹងយកចប៉ៃទៅផងមិនណាចប៉ៃមានចប៉ៃនឹងជាប់អញ្ចឹងបានន័យចប៉ៃជាប់ខ្លួនរហូតណាចប៉ៃហ្នឹងចប៉ៃកណាហ្នឹងដល់កាលទៅដល់ព្រំដែនអូស្មាច់ហ្នឹងធ្វើណែតាមអាបេងគេអានឹងប្រឹងប្រឹងហ្នឹងកាត់យកទៅទៅហ្នឹងចប៉ៃរងហ្នឹងបាទកណាហេចង់មួយចប៉ៃហ្នឹងអញ្ចឹងបានន័យចប៉ៃហ្នឹងយុគកាលយុគហើយកណាឆ្នាំ80 80រហូតមកដល់ឥឡូវនេះវាច្រើនឆ្នាំហើយ79ចុង79កណាររត់ទៅហ្នឹងនៅក្នុងភ្នំដងរែកហ្នឹងធ្វើចប៉ៃនេះ30ឆ្នាំជា40 40 40ជាហ្នឹងហើយ40ជាតាំងពីឆ្នាំ80មកឡុក2023ហ្នឹងហើយ43ឆ្នាំចាំនេះចាហ្នឹងហើយជូ43ឆ្នាំចិត្តចូលទៅពីកតិកភ័ណ្ឌពិភពលោកទៀតហើយចូលជារបស់អាណែបៃតិណាបៃតិហើយហ្នឹងហើយចុះគេបញ្ចូលទៅហើយតាប៉ុន្តែឥឡូវគេច្រៀងសម្ដេចហ៊ុនសែនស្ដាប់កាលនោះលើថានេះនោះណាសម្ដេចហ៊ុនសែនលោកទៅសម្ពោធតនុបតរិយសាសនោចរិតគេហៅតនុបតរិយសាសចរិតស្រុកកដៀងខេត្តពោធិ៍សាត់កដៀងខេត្តពោធិ៍សាត់ណាចិត្តតលេតរិយសាសនោះណាហើយដល់អញ្ចឹងខ្ញុំកណាដែលបានទៅច្រៀងជូនសម្ដេចហ្នឹងដោយសារឯកឧត្តមសុយសែនរដ្ឋមន្ត្រីខាងក្រសួងឧស្សាហកម្មរែងធម្មពលគាត់ទៅបើកកម្មដ្ឋានធ្វើផ្លូវថ្នល់ពីភូមិពីវត្តតរិកធាដែលខ្ញុំកណាធ្វើអាចារ្យហ្នឹងមកទៅលោអញ្ចឹងខ្ញុំនិយាយគ្នាជាមួយលោកមកុំថាខ្ញុំប្រថុយយកចុបៃទៅអបអរសាទរគាត់តិចមកជូនពោះជូនអីគាត់ថាយកមកបានចូលទៅច្រៀងដល់ទៅច្រៀងទៅឯដំសុយសែនគាត់ពេញចិត្តគាត់ហើយក្នុងកណានឹងច្រៀងសុំឲ្យគាត់ជួយធ្វើមហាថែមទៀតមហាកំពុងនគរសាងវិញយើងអាចារ្យវត្តកាលនោះគឺកណាចារ្យវត្តឯកាលនោះវត្តស្រីកន្ធាអូវត្តស្រីកន្ធាកណាឲ្យឈ្មោះថាវត្តឧត្តមរៈស្មីស្រីកន្ធាឧត្តមរៈស្មីចេញពីកណាឥឡូវគេទៅសេឈ្មោះនឹងទុកអូគណាកសាងខ្លាំងជាងគេអញ្ចឹងណាបាទច្រៀងសុំឲ្យគាត់ជួយលុយដែលគាត់ឲ្យខ្ញុំកណាផ្ទាល់100,000ដែលជ្រៀងជូនគាត់ហ្នឹងគាត់ពេញចិត្តហ្នឹងហើយនឹងជួយដែលគេអត់ទាន់បានធ្វើលិខិតអីសុំផងហ្នឹង2លានឲ្យចូលទៅរួងអាចារ្យអត្តកលកម្មការវត្តម្នាក់2នាក់ខ្ញុំកណាអាចារ្យហ្នឹងហើយនឹងលោកមិឃុំទោះដឹងឬគាត់ជួយ2លានដើម្បីធ្វើទៀតតទៀតហើយតាំងពីហ្នឹងមកគាត់ពេញចិត្តគាត់ឲ្យខ្ញុំកណាហ្នឹងជ្រៀងឃោសនាចិត្តបោះឆ្នោតអូដល់ចិត្តបោះឆ្នោតអញ្ចឹងដែលខ្ញុំកណាដែលមកគាត់យកមកឲ្យគាត់ពេញចិត្តហ្នឹងគាត់យកមកឲ្យជ្រៀងជូនសម្ដេចនាយករដ្ឋមន្ត្រីហ្នឹងនៅចរិតហ្នឹងខ្ញុំកណាមកជ្រៀងនោះហ្នឹងហើយសម្ដេចលោកចុះពីកប៉ាល់ហោះមកលំវងធំមកហើយអត់មានផ្ទះអ្នកស្រុកទេធ្វើនៅក្បែរមាត់ព្រះណាទីវាលមានអំលប់ឈើដើមអរិយមបុយទៀបទៀបហ្នឹងខ្ញុំកណាទៅដោយតាមរយៈអេដាមសុយសែមហ្នឹងដល់សម្ដេចចុះពីកប៉ាល់ហោះលោកទ្រង់អញ្ជើញមកចឹងមកជាជួនគេរៀបចំកន្លែងចឹងលោកអញ្ជើញមកចឹងខ្ញុំកណាចាប់ដើមជ្រៀងឆ្នាំហ្នឹងកាលឆ្នាំហ្នឹងនេះខ្ញុំកណាផ្លេចហ្នឹងកាលហ្នឹង
សម្ដេចទៅបានដឹកនាំបានឡើងជានាយករដ្ឋមន្ត្រី28ឆ្នាំហើយមើល28ឆ្នាំណាកណាអត់បានកត់ទុកទេប៉ុន្តែប្រកាសជា28ឆ្នាំពេលហ្នឹងព្រោះខ្ញុំកណាជ្រៀងពាក្យហ្នឹងដល់សម្ដេចមកចាំកណាចាំខ្ញុំនៅចាំពាក្យហ្នឹងណាអូបើស្អីចាំអញ្ចឹងផ្ញើសារនឹងជូនបាទបាទទៅសម្ដេចដីជូបាទដល់ដល់ខ្ញុំកណាឃើញលោកមុនមុនជើងយើងមកអញ្ជើញមកចិត្តឡើងចិត្តឡើងចិត្តឡើងមកដល់កន្លែងហ្នឹងអស់មនុស្សផុតហើយប្រសើរបាត់ត្បូងទៀតមកវែងឆ្ងាយបើជាប់50ម៉ែត្រទៀតចាំទទួលប្រទេសសានថារបស់ណាដល់អញ្ចឹងដែលលោកបាត់ងាកទៅត្បូងអញ្ចឹងហើយបាត់ទៅឆ្វេងអញ្ចឹងហើយដល់ដល់ពាក្យខ្ញុំកណាថាបងប្អូនដឹងទេសម្ដេចនាយករដ្ឋមន្ត្រីបានដឹកនាំប្រជាជន28ឆ្នាំមកហើយ28ឆ្នាំនេះអត់យកពន្ធដីពីប្រជាជនមករៀលទេមកវិញបងអើយបោកផ្លាប់អត់ទៅទៀតទេវឹងមកមកដល់ជួរនោះបោកមកវិញមកណាបោកមកដល់មកដល់ហើយដល់ស្ដាច់មកខ្ញុំកណានប្រវត្តិបត់ជើងគ្រឹបអាដៃមកខាងគ្រឹបទី2កាន់ច្បៃផងណាដៃ2នេះចាស់ចំណាយចំណាយចាប់ដៃជាប់ទាំង2មានដកដៃណារួចងោខ្លាជាពេលលំជុកបោកបោកជង្គង់លោកដល់ទល់ជង្គង់យើងហើយអញ្ចឹងងាកលោកងាកក្រោយអញ្ចឹងនោះអង្គរៈហូតមុខតាបអោយដឹងថាថាងាកអញ្ចឹងប្រើហើយគេឲ្យគេដឹងមកហើយអូនហ្នឹងឃើញលោកលោកដើមខាងឲ្យម្ខាងមកចាប់ដៃខ្ញុំមកណាជាប់ដៃម្ខាងលោកក្នុងកតាបហ្នឹងមកតបៀតមកត្រោមសម្បត្តិ2យកមកញុកកំបោខ្ញុំមកណានេះអញ្ចឹងខ្ញុំកណាក៏ជ្រៀងជូនពណ៌សម្ដែងទៅបានលោកលែងដៃលោកចាស់ដៃឲ្យលោកអញ្ជើញទៅកន្លែងដែលគេរៀបចំវេទិកាហ្នឹងហើយអត់មានវេទិកាទេគេអង្ដីដូចគ្នាគាត់មានព្រមហើយកន្លែងខ្ញុំកណាតង់ជ្រៀងអញ្ចឹងបានឯសម័យនោះនៅយើងនៅក្រឡើយណាมันក្រទេក៏ប៉ុន្តែត្រូវធ្វើអញ្ចឹងកន្លែងហ្នឹងគេឲ្យធ្វើអញ្ចឹងអានេះចឹងដូចជាវេទិកាសាធារណៈហ្នឹងហ្នឹងសាធារណៈវេទិកាសាធារណៈអត់មានគ្រោះជាប្រជាជនទេប្រជាជនស្មោះមិនគឺស្មោះហ្នឹងហើយអត់មានរោងមែនទេប្រក់តង់ប្រក់អីតិចតិចក៏មលុបងប់ឯហ្នឹងហើយមិនមានតិចទេបើតាមដំណឹងថាជាង10000អ្នកគ្រប់ទាំងអស់គណៈបណាក៏ចូលទៅនឹងដែរហើយដល់ពេលឃើញសម្ដេចអៀងកលែងកាត់ពេកខ្ញុំកណានទូឡើងទូឡើងអ្នកដែលនាំតូននឹងអង្គរៈខាងអដមចាប់គិតគប់ឡើងមិនមើលមនុស្សកាសបឹកបើគេស៊ីប៉ុណ្ណឹងមកខ្ញុំក៏ជាប់គុកខ្ញុំឯងក៏ស្លាប់គេឲ្យវាកណានវាគុំគុំមានហេតុឡើងណាគេការពារយើងតើតើណាតើដល់អញ្ចឹងដល់ពេលសម្ដេចសំណេះសំណាលជាមួយយាយតាបងប្អូនពុទ្ធបរិស័ទប្រជាជននឹងហើយត្រូវបួនត្រឹមត្រូវចុងក្រោយនឹងគ្រាន់ថាលោកមានប្រសាសន៍ថាបាញ់មិញកែងអង្គពូលពេជ្រជំនាញចំពោះយើងថា28ឆ្នាំនេះសម្ដេចនាយករដ្ឋមន្ត្រីអត់យកពន្ធដីពីប្រជាជនអញ្ចឹងអ្នកស្រុកស្រែកថាថាអញ្ចឹងសម្ដេចថាអញ្ចឹងអ៊ឹលឡើងមកបានតែប្រងព្រាតណាតែបាយប្រងព្រាតបាទសម្ដេចថាណោះហើយចុះបើឥឡូវហ្នឹងអ្នកដែលគេដើរខុសឋានៈដើម្បីប្រជែងយកស្លឹកឆ្នោតហ្នឹងគេថាបើគេជាប់គេមិនយកពន្ធដីបើអញ្ចឹងដែលដែលបើហ៊ុនសែនអត់យកហើយហ្នឹងមិនក៏មិនរស់ពាក្យកៅប៉ុណ្ណឹងនេះគឺពាក្យសម្ដេចបើខ្ញុំកណាដឹងថាសម្ដេចពេញចិត្តត្រង់ខ្ញុំកណាថា28ឆ្នាំអត់មានយកពន្ធដីពីប្រជាជនស្រឡាញ់ពាក្យហ្នឹងហើយខ្ញុំកណាពិចារណាថាពាក្យនេះមន្ត្រីអង្គណារូបណាក៏មិនហ៊ាននិយាយប្រថាបកណានិយាយដោយអង្គុយលើជាងនេះលោកខ្លួនឯងបើអញ្ចឹងខ្ញុំកណាដែលគ្មានបុណ្យស័ក្តិអីតិចសោះជាចាំបាត់ត្រឹមអ្នកចៃអ្នកចៃប៉ុណ្ណឹងហ៊ានថាហ៊ាននិយាយអញ្ចឹងគឺថាវាគ្មានសោះមកប្រទេសអត់មានណាហ៊ានថាហ៊ានថាកណាមួយ
វាខ្លាំងទាំងពាក្យហ្នឹងបានថាពេញចិត្តទាំងហ្នឹងបានសម្លាញ់ទទួលគាត់ហើយបានប្រកាសថាតាអ៊ំអ៊ំកពូលពេញយ៉ាងម៉ោងពេញណាហើយឲ្យចូលកពូលមិនកើតបាទពូឈ្មោះយើងតាមយ៉ាងម៉ោងយ៉ាងហើយ60ឆ្នាំហើយបាទឥឡូវដល់ប្រកូនណាម្ចាស់ជីវិតកលលើបងព្រះអង្គទ្រង់ព្រះរាជទាននៅគោរមងារថាទេពវហាហ្នឹងបាចោលកំពូលគឺអត់ស្គាល់ទេព្រោះលោកព្រះអង្គដឹងក្នុងអតសញ្ញាណយើងនឹងតកូលអែលពេជ្រពេជ្រនឹងឈ្មោះយើងតកែលអែលនឹងឈ្មោះអូហើយតងកំពូលនឹងគឺយើងអត់មានក្នុងអតសញ្ញាណទេនេះជាងារខាងក្រោយបើអញ្ចឹងឥឡូវហ្នឹងបើសិនណាជាខ្ញុំកណាច្រៀងខ្ញុំណាថាបានករណីជាអម្ចាស់ជីវិតអង្គលើត្បូងព្រះអង្គទ្រង់ព្រះរាជទានគោរមងារដល់ខ្ញុំបាទនេះឲ្យឈ្មោះថាទេពវហាបើទេពវហាហ្នឹងឥឡូវហ្នឹងសុំភ្ជាប់កំពូលមួយមកទៀតព្រោះថាអ្នកស្រុកគេស្គាល់60ឆ្នាំមកហើយអ្នកដតីក៏ស្គាល់ដែរកំពូលពេជ្របើអញ្ចឹងសុំភ្ជាប់ថាទេពវហាកំពូលពេជ្រផ្សាយអញ្ចឹងទៅណាសូមទ្រង់ព្រះរាជទានទោសកុំសូមអនុគ្រោះឲ្យដល់ទូលព្រះមង្គមខ្ញុំកាត់ណាផងហើយមិនត្រឹមតែរាជវិជាអ្នកស្រុកអ្នកភូមិនេះមន្ត្រីធំធំក៏ស្គាល់អញ្ចឹងទាំងអស់គ្នាគាត់ស្គាល់តាំងពីចំនួនដំណាច់ដីជួរហ្នឹងហើយយើងចេញទៅសពូតហ្នឹងណាយ៉ាងបែបអញ្ចឹងបានសេចក្តីថាឈ្មោះហ្នឹងបើចោលមិនដូចឈ្មោះពេជ្រច្រើនពេកនឹងពេជ្រណាហើយដែលស្គាល់គេឈ្មោះពេជ្រក៏មិនស្គាល់តកូលគេខ្ញុំកាលណាខ្ញុំនេះក៏អត់មានអ្នកណាស្គាល់តកូលដែរបើអញ្ចឹងតកូលនេះមានតែក្នុងអត្តសញ្ញាណកំពូលនឹងគឺថាផ្សាយពេញឥឡូវដល់ពិភពលោកអ្នកដែលមកពីសហរដ្ឋមកធ្វើបុណ្យម៉ែអូគេពីប្រាំងមកធ្វើបុណ្យម៉ែអូគេជួលយកជ្រៀងទៅបៃក៏ឈ្មោះនឹងគេថតយកទៅចាក់ឲ្យអ្នកដែលចូលលួយពីស្រុកក្នុងមករហូតដល់ប្រទេសគេដល់ទីទីទៀតហើយចោលអាហ្នឹងអាហ្នឹងគេអត់ស្គាល់អាហ្នឹងចាំបានថាហ្នឹងដូចជាងារយើងដូចងារលោកតាចកោ8អញ្ចឹងណាណាហ្នឹងហើយអាហ្នឹងចង់និយាយថាអាហ្នឹងជាងាររបស់គាត់គាត់មិនមែនមានកូនទេណាហ្នឹងហើយណាហើយកំពូលពេញហ្នឹងតើថាបើសិនហៅទៅពេជ្រនឹងពេជ្រមួយណានឹងពេជ្រមួយណាឡូពេជ្រច្រើនដល់ពេជ្រអូអស័យពេជ្រសាថ្មីពេជ្រអីនឹងយើងអត់ដឹងអូឡូពេជ្រហ្នឹងហើយដល់កំពូលពេជ្របាននឹងអូតាកំពូលពេជ្រណាហ្នឹងហើយហ្នឹងគឺយ៉ាងចឹងហើយហើយឥឡូវហ្នឹងគាត់នៅចិត្តខ្ញុំណាហ្នឹងមានពេជ្រតពី3នាក់នោះចារហូតដល់គេដាក់ឆ្កែគេឈ្មោះពេជ្រគេគាត់ស្មានគេហៅគាត់ណាខំឆ្លើយគេទៅធ្វើអីវ៉ាន់ឡើងផ្ទះថ្មីផងចូលមុនថ្ងៃហ្នឹងកាកូនគេផងហើយទៅធ្វើអាចារ្យក្រុងពលីឯនេះកាន់ពលីគេធ្វើក្រុងពលីតែនឹងកំពុងរៀបចំហ្នឹងចាប់ម្ចាស់គេចាំឆ្កែគេចាំឆ្កែក្នុងក្រោយហ្នឹងក្មេងហ្នឹងយ៉ាពេជ្រពេជ្រខ្ញុំក៏បានពីអ៊ំខ្ញុំអត់ហៅម៉េចទេហៅខ្លួនឆ្កែខ្ញុំនេះភ្ញាក់ខ្លួនប្រអអញហើយចាំណាយ៉ាប់ទៅមកមិនក៏នំលឿនណាហើយកាលកណាមកធ្វើមហោទ្រពជាមួយសវ័យជាមួយមើលមឿនអីនៅអុកអានេះជុំគ្រីស្រុកជុំគ្រីខែកពតយើងហ្នឹងហ្នឹងមានម្នាក់គេរងិតភ្នែកថានៅខាងតកែវតោះគេឈ្មោះពេជ្រដែរកែវពេជ្រអូកែវពេជ្រកែវពេជ្រអូពេជ្រឯងកែវពេជ្រឯងកូនសិលតាកងណៃហ្នឹងហ្នឹងហើយនឹងកែវពេជ្រអូកែវពេជ្រឯងអូកែវពេជ្រនឹងតំណៅអីចំបៃអីហ្នឹងហ្នឹងហ្នឹងចឹងហ្នឹងហ្នឹងហើយនឹងកែវពេជ្រប៉ុន្តែនៅប្របាយពេជ្រដែរហ្នឹងពេជ្រឯងពេជ្រហ្នឹងវាជប់ជប់ជប់គ្នាណាណាបើចឹងបានវានេះដែរប្រាវាគាត់កែវពេជ្រណាហើយបើចឹងបានសេចក្តីថាឈ្មោះពេជ្រហ្នឹងវាច្រើនគ្នាបើមិនយកកពូលហ្នឹងមកដាក់ទេមិនច្រឡំគ្នាមិនបើគាត់ណាច្រឡំហើយនឹងពេជ្រណាពេជ្រណីទេ
អ្នកទូចអ្នកធំនៅលោកធ្លាប់បានស្គាល់ហ្នឹងក៏មិនបងនឹងថាណានាណៃដែរអញ្ចឹងតោះលើកំពូលហ្នឹងអត់មានណាមានទេអត់សោះមានតែមួយដូចងារជាកុំ8អញ្ចឹងណាហ្នឹងហើយងារលួងលោកតាលួងមហាអញ្ចឹងដៃអញ្ចឹងណាអ្នកគាត់ធ្វើដៃងាររបស់គាត់អញ្ចឹងហ្នឹងហើយអានោះសត្វងារតែខ្ញុំណាហ្នឹងក៏ងារស្វាអញ្ចឹងដែរតាបថាដៃក៏ស្វាហើយខ្ញុំកណាហ្នឹងក៏ស្វាស្វាកំពូលពេជ្រហ្នឹងណាស្វាកំពូលពេជ្រជិះរឿងចង់ត្បល់3ជួនខ្លាញ់ជួយវាងប៉ែនលុតលោកពេជ្រថាឲ្យយកងារដូចគ្រូតាឯងទៅចាអញ្ចឹងក៏ទទួលវានឹងមកមកជួបគ្នាជាមួយអ្នកជប៉ៃទាំងអស់គ្នាតាំងពីតាជួប8ជួនមិនសុនឯទាំងអស់គ្នាជួបតែអីបើបានអ្នកធំអ້ອຍអញ្ចឹងហើយចោលហ្មងចាថាអញ្ចឹងនោះកុំប្រកាន់ថាស្វាសັດចានោះគ្មានថោកអីទេចុះបើថៅដៃមិនបើថៅដៃស្វាបាទតាគាត់ហើយយើងកំពុងពេជ្រហ្នឹងកំពុងពេជ្រហ្នឹងខ្លាំងទៀតស្វាកំពុងពេជ្រហ្នឹងណាចេះតែខាងកណាជ្រៀងហ្នឹងគឺថាស្វានឹងស្មោះត្រង់ជាមួយម្ចាស់បដូរផ្ដាច់ជីវិតវាំងយ៉ាងណាយ៉ាងណីដែលនាងនៅកំពតក្នុងព្រៃនឹងរាប់ផ្លែឈើយកផ្លែអីមកចាំមិនណាយកសាស្មោះត្រង់នឹងម្ចាស់នឹងរហូតដល់ដល់មានសង្គ្រាមជាមួយយក្សຕົកចិត្តបដូរផ្ដាច់3យក្សដើម្បីជួយម្ចាស់នឹងគឺមានអញ្ចឹងបានគេថាបើកាលណាយើងមានសេនាដែលស្មោះត្រង់អញ្ចឹងគឺជាការល្អហើយតួកំ្លែងក៏ស្វានឹងដែរហ្នឹងហើយបើចឹងសម្លាច់ប៉ែលុតគាត់ពេញចិត្តអើយមានថាកំពូលពេជ្រចឹងទៅមកពេជ្រស្រាប់ហើយដាក់កំពូលនឹងតរជាទៅបាទទទួលនឹងមកជួបគ្នាជាមួយពួកលោកគ្រូពួកឯងទាំងអស់ហ្នឹងឥឡូវជិះចោលចឹងមកអញ្ចឹងថ្ងៃនេះនឹងមានកម្មវិធីជាមួយក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅមហោស្រពកោះពេជ្រទៅណាហ្នឹងហើយចឹងថ្ងៃស្អែកមកម៉ានណាអត់តន់កំណត់បានទេអាហ្នឹងនឹងមិនតន់បានជួបរដ្ឋមន្ត្រីផងលោកជំទាវភឹកសកណាហ្នឹងក៏មិនថាឲ្យទៅជួបម៉ោង8ព្រឹកថ្ងៃទី1ហ្នឹងចា៎ឥឡូវហ្នឹងប្រាប់ថាដូរកម្មវិធីបានដូរកម្មវិធីឲ្យជួបម៉ោង3អាសៀលវិញចា៎ហើយស្អែកហ្នឹងបានត្រូវមានមុខប្រកាសពេចបើឥឡូវហ្នឹងមិនតន់ដឹងថាម៉េចទេមិនតន់បានជួបចឹងចាំមើលសិនបងចា៎បាទចាំដល់ហើយជាទៀតគេមកយកដឹកនាំធំធំចូលរួមដែរក៏មិនដឹងណាមិនបានដឹងដែរតើពួកកម្មវិធីកោះពេជ្រហ្នឹងក៏អត់មានដឹងថាធ្វើអីដែរអត់បានឃើញខ្លឹមសារប្រាប់ផងតើជួបប្រមត្រីសិនបានដឹងពួកការងារហ្នឹងរបស់គាត់ហ្នឹងហើយតើអញ្ចឹងញោមយាតណាលោកតាទេវហាកពូពេជ្រហ្នឹងគឺថាជើញមកឆ្ងាយណាណាខេត្តពោធិ៍សាត់នោះពោធិ៍សាត់នឹងឯងហើយប្រជជននឹង84ឆ្នាំហើយឆ្នាំថ្មីនេះបានតែកម្លាំងពលាំងបញ្ញាញាណនឹងគឺនៅបំរើសោតន្ត្រីអារម្មណ៍របស់បរិស័ទវិជាជនប្រសងកោះឲ្យបានតាមរយៈសំឡេងចបៃដងវែងហ្នឹងណាសារហ្នឹងក៏សូមផ្ដាំនឹងជូនទៅដល់ថ្នាក់ដឹកនាំដែរដូចពិសេសសម្ដេចដេជោនោះកាលពីលោកតាជ្រៀងថា28ឆ្នាំសម្ដេចដេជោហ៊ុនសែនមិនដែលយកពុនដីដល់ពជាពលរដ្ឋទេគឺនៅទរាសាចរៈស្រុកកដៀងខេត្តពោធិ៍សាត់ហ្នឹងឯងដែលចង់ជួបស្ដេចទេចង់ជួបស្ដេចទៀតទេទេបើតាមនៃខាងវប្បធម៌ទីវប្បធម៌គេថាប្រហែលជារដ្ឋមន្ត្រីលោកជំទាវលោកបញ្ជូនឲ្យបានជួបហើយបាទបាទបាទហ្នឹងគាត់ប្រហែលទេមិនទាន់ត្រឡប់ទេបានក្រុមមកងារឲ្យទៅទៅជួបស្ដេចនឹងឯងហ្នឹងហើយនឹងស្ដេចនឹងហៅហ៎ហើយតាទៅជួបហ្នឹងហើយបងពូក្រមងារទៅបានថ្មីថ្មីព្រះមហាក្សត្រលោកប្រទានមកណាហ្នឹងហើយទេពវហាហ្នឹងមិនធម្មតាទេ
ណាខ្ញុំកណាប្រចាំណាអត់ចេញទេព្រោះថាពាក្យហ្នឹងជាពាក្យខ្ពង់ខ្ពស់ទេពទេពហ្នឹងគឺថាប៉ុន្តែធ្លាប់បានលឺក្នុងលោកអ្នកធំអ្នកធំដែលបានចូលទៅថ្វាយបង្គំព្រះជាឯហ្នឹងថាប្រសម្មត្តិទេពជាអម្ចាស់នោះណាណាទេពៈទេវៈហ្នឹងណាហ្នឹងណាហ្នឹងតែពាក្យហ្នឹងបើចឹងបានន័យថាពូហ្នឹងពូទេពនឹងជានាមរបស់ប្រកណាជាម្ចាស់ហើយបាទបាទហើយលោកអោយវោហាយើងនឹងបាទហ្នឹងហើយប្រហាក់ពេចនឹងឥឡូវប៉ុណ្ណឹងទៅណោះញោមណាកូនណាចាំទៅសម្រាកសិនហើយអឺជម្រាបលាញោមញាតពុទ្ធបរិស័ទអីចឹងតើបាទអូយថាដឹកនាំអីចឹងបាញ់មីនគុណម្ចាស់សុភ័ក្រនឹងថតហើយបងឡាអូអូអូតាំងពីទី3មកបាទចឹងខ្ញុំបាទសុំហ្នឹងហើយគ្រប់សូមថ្វាយបង្គំព្រះនាមចាស់គ្រប់ព្រះអង្គផងសូមលាអស់លោកដែលបានឬសម្ដីរបស់ខ្ញុំបាទដែលបានសម្ភារជាមួយព្រះនាមចាស់ប្រគុណមេកុដវត្តបទុំ18មេកុដលេខ18នេះអញ្ចឹងក៏ចប់សេចក្តីត្រឹមហ្នឹងខ្ញុំបាទមានការខុសឆ្គងមិនសមរម្យកន្លែងណាដោយពាក្យសម្ដីដោយអចេតនាក៏សូមមេត្តាខន្តីអភ័យទោសដល់ខ្ញុំបាទជាអ្នកឆ្លើយនៅសំណួរដែលព្រះណាម្ចាស់បានសួរបាយមិញនឹងផងអញ្ចឹងឃើញបាទសូមគ្រប់លាត្រឹមប៉ុណ្ណេះចុះបើមានបញ្ហាអីតណាដែលមិនសមរម្យមិនគប្បីសូមមេត្តារិះគន់មកចុះសូមជូនលេខទូរស័ព្ទផ្ទាល់ហ្នឹងហើយហ្នឹងហើយខ្លួនរបស់ខ្ញុំគឺមានលេខ0889700315ម្ដងទៀតតាកំពូលពេជ្រ0889700315សូមទទួលចាំចុះហើយទទួលការរិះគន់អំពីអស់លោកដែលបានលឺទាំងអស់មិនថាមន្ត្រីរាជការឬជាប្រជានរិះអីទេកាលណាដែលមិនសមរម្យរិះគន់មកចុះរងចាំទទួលជានិច្ចបើក្នុងពេលដែលកំពុងនិយាយនេះភ្លាមក៏បានឬចាំទូរស័ព្ទពេលខាងក្រោយក៏បានសូមអរគុណបាទសូមគោរពលាសូមអរលោកអស់សុខសប្បាយបាទសង្ឃឹមថាសារនឹងបានដល់សម្ដេចតេជោណាញោមណាបាទហ្នឹងហើយ